ឆ្ពិនធំនេះអានេះទុកមួយ1គីឡូនេះ1គីឡូជាងអានេះអានេះកពាត់មកនេះកពាត់បាទទៅថាឌឺនេះបើសកវិញដឹងម៉ាច់ម៉ាច់អីមួយខ្ញុំមកបាទសាំងសឿណាយ៉ាកាបាទបកដៃត្រីល្អល្អនោះនេះអានេះសាច់ល្អល្អនោះនេះបាទ Hello សួស្តីបងប្អូនខ្ញុំមកដល់ផ្សារពន្លៃហើយនេះបាទខ្ញុំនេះទៅថតមកពីខាងលិចមុនបងប្អូនបាទនេះសម្បូរត្រីល្អល្អបងប្អូនផ្សារពន្លៃបាទវាមួយថ្ងៃកាត់មួយថ្ងៃកោបងប្អូនទីផ្សារបាទជួនកាលបងប្អូនមកពីខាងពេញមកทั้งឃើញត្រីសម្បូរសំមិញដល់មកនេះអត់ត្រីក៏មានដែរវាអត់ទៀងទេបងប្អូនហើយសម្បូរត្រីល្អល្អបងប្អូននេះកន្លែងបងប្អូនខ្ញុំនៅជួខាងលិចបាទសម្បូរឆ្ពិនធំធំបងប្អូនអើយណាបាទសម្បូរឆ្ពិនធំធំល្អល្អបងប្អូននេះត្រីល្អជាងសំមិញឆ្ងាយបាទនេះឆ្ពិនឆ្ពិនតូចឆ្ពិនធំបាទនេះឆ្ពិនធំនេះអានេះទុកមួយ1គីឡូនេះ1គីឡូជាងហ្នឹងបងនេះ1គីឡូជាងបាទល្អល្អណាស់បងអើយអានេះ7 8ខាំបាទល្អល្អត្រីនេះបងសាបលៃត្រីមួយថ្ងៃទៅថ្ងៃកោបងអូនបាទអពោះហ្មងសុទ្ធតែឆ្ពិនបងនឹងនេះសុទ្ធឆ្ពិនបាទត្រីធម្មជាតិបាទមានឆ្ពិនមានឆ្លាំងបាទនេះឆ្លាំងបាទនេះសម្បូរត្រីល្អល្អបងប្អូនសាបលៃបាទជួខាងលិចហើយមកងាកមកជួខាងលិចដូចគ្នាប៉ុន្តែទល់មុខគ្នាហើយកពតបាទនេះកពតបាទមានកពតមានកមុំអានេះអានេះកពតបងនេះកពតបាទនេះមួយកន្លះគីឡូទៅធំដែរបាទមួយកន្លះគីឡូបាទនេះវាតបអត់ធ្វើល្អបាទហើយគេប្រោះដប់ហ្នឹងបងបាទបាទនេះមានត្រីកពតបាទត្រីកមុំបាទជួនឡាច់តែមានមានច្រើនណាស់ណាបងអើយបាទហើយពួក10 20គីឡូប៉ុន្តែណថ្ងៃដែរមានទេត្រីនេះតែថ្ងៃនេះមានបាទគេលក់អស់មួយសាខ្ញុំមកថតថ្ងៃពេលនេះបាទលក់អស់មួយសាហើយបាទហ្នឹងហើយជួហាងលិចបងអូនត្រីឆ្ពិនឆ្ពិនបាទដោដៀបរោះបាទតាមលេខបងជួខាងលិចបាទត្រីល្អល្អមានកន្លែងនេះបាទល្អល្អមែនត្រីគាត់ក្នុងសរសើរបាទឆ្ពិនធំធំហ្នឹងហើយនេះមានកពតតែកពតដបលខ្លះទៅល្អបាទត្រីមកប្រយុទ្ធពេកបងអូនមកប្រយុទ្ធពេកអាចយ៉ាងខូចត្រីហើយល្អល្អនេះបាទនេះអាកពតអានេះ2 1គីឡូទៅធំដែរកពតបាទនោះ1 1គីឡូប៉ុន្តែវារៀងអន់តកៃបាទអន់តបលបាទស្ដាយត្រីណាបងអើយសុំអន់តបលមិនថោកត្រី1គីឡូសិតតែ20000ជាងហើយអន់តបលនេះចប់បាទមានប្រហុកបាទបងនេះជួងឡាច់ទៅមើលជួខាងលីឡូឡាម្ដងបាទយូឡាខាងនោះចប់បាទកន្លែងយូឡាចប់ហ្វាប់ជប់បងប្អូនចប់បៃបរិបូអត់មានត្រីបាទអត់មែនតែអត់មានបងប្អូនមកទៅគេអត់មានគេរកលេសក់មានគេរកមកយកណៅរកសោះនេះកប៉ោងពេញទលេកប៉ោងបាទកប៉ោងពេញទលេបាទយកអត់មានត្រីអត់មានត្រីទិញទេបាទអ្នករកគឺចង់បានត្រីដែរប៉ុន្តែគ្នារត់បានទេបងប្អូនបាទដូចខ្ញុំនិយាយដែរថាទលេទលេសាបខែនេះពេញវេទនាកប៉ោងហើយបាទពេញវេទនាកប៉ោង បាទកន្លែងយល់ឡាចប់ហើយចប់ហើយបាទអត់មានត្រីត្រីមានឈួរខាងលិចមិញទេគ្រាន់មានត្រីល្អល្អបាទកន្លែងបងអូនមានត្រីល្អល្អដែរណែប៉ុនប៉ុននេះយាយឡូឡាចុះចាញ់គេនេះបងអត់មានត្រីទេក៏សាងត្រីគេបន្តបាទសាងត្រីនោះត្រីបងតមកយាយចេញមើលចេញមើលនេះទើសផ្លូវទើសអីគេសោះគាត់ថាឌឺនេះបើសកវិញដឹងម៉ាច់ម៉ាច់អីមួយខ្ញុំមក 12 ប៉ុនបងអើយ អើងៀងអើយខ្ញុំអត់ស៊ីទេប្រេងជីងហ៎បាទគេស៊ីអត់មានមាត់ទេបាទឯងត្រឹមត្រូវចង់ឲ្យតាស៊ី ប៉ុនល្អល្អបងបាទមួយកន្លះគីឡូ តារទៅទេលូនមកចុះទៀតតារបាយញ៉ៅ បាទយូឡាសាងគេបងសាងអ៊ីសាងបងក្បែរទេមិញបាទល្អល្អឆ្ពិនបងអើយបាទហើយនេះមានពងហើយនេះមានពងបាទ យកឆ្ពិនមកចា មួយកន្លះគីឡូបាទ2 3 1គីឡូបាទ អូ6ខែជួយបានអត់អីទេ ប្រហែលថ្ងៃអត់ចោលអញ្ចឹង អើកោភាសាអញ្ចឹងអត់ម៉ៃក្មេងអត់ អើយខ្ញុំមើលអត់ពី3 អើខ្លួនឯងយកប្រហែលចាំមិនឲ្យរឿងអើយនេះម្លាយយកអាពងហើយយក1គីឡូ1គីឡូទៅ យកទៅ3ត្រីឯងត្រង់ត្រង់ យកកោភាសាឲ្យកោភាសា1គីឡូមួយខាងកោភាសាឲ្យមិនភ័យ បាទត្រីសាងគេបាទសាងបងបន្តទេខ្ញុំបាទទៅសាងត្រីគាត់ហ្នឹង មើលមើលចោលតាមមកណាគេអត់តាមទៀតគេណាគេនៅតាទៀត កំមមកំមមល្អល្អហ្មងកំមម ឆតអីឆតត្រី បាទត្រីនេះបងប្អូនមានដោយកន្លែងបាទមានដោយកន្លែងមានត្រីល្អមានជួសខាងនោះបាទមានមួយកន្លែងនឹងត្រីល្អល្អបាទហើយនោះទៅមានដែរបងអើយអានេះស្ងាត់ល្អបងប្អូនស្ងាត់ឈឹងហ្មងនេះបាទស្ងាត់ជួសខាងជើងស្ងាត់ឈឹងបណ្ដោយអូជួនជឿងអភ័ក្របងអើយនេះស្ងាត់ឈឹងបណ្ដោយនេះបាទអត់ទាំងមនុស្សអត់ទាំងត្រីជួងជើង អត់ជឿហូបមួយអត់ល្អណាស់បងគាត់ អូ my god អានេះមានសាំងសឿមួយបងប្អូនណាបាទនេះបាទសាំងសឿណាយ៉ាយ៉ាបាទសាំងសឿបងណាយសុំលេខទូរស័ព្ទខ្ញុំមកខ្ញុំចាំមកខ្ញុំសុំគាត់ឲ្យលេខមកលេខលេខមក017បងប្អូនអត់សុំលេខចង់ទិញពោះគាត់017អីទៀត707 220ហ្នឹងហើយបងប្អូនអាចចង់បានពោះហើយទិញចង់ហូបអីអាចតាក់ទងលេខទូរស័ព្ទគាត់បានបាទក៏មានតាមពីពោះបាទមានតាមពីតុងបាទគាត់ទិញតពីគេដែរបងប្អូនអើយគាត់មិនមែនរកខ្លួនឯងទេបាទទិញតពីគេដែរទេបាទពោះតាំងសឿខ្ទង់បែរជា2គីឡូបាទល្អហ្នឹងហើយហើយនឹងតុងកន្លែងគាត់មានតុងមានត្រីមានមាន់បាទបាទនេះដូចអត់សូវមានត្រីបងប្អូននេះមានដោយកន្លែងបាទមានតែមួយកន្លែងមិញជួសខាងលិចមិញមានត្រីល្អល្អបាទតែដល់មានត្រីបាទយូឡាក៏អត់បានត្រីបងប្អូនដូចសាងគេទេយូឡាបាទសាងគេដែរទេហ្នឹងហើយ នេះបងឡើយគេធ្វើនេះធ្វើគេគេគេពលើយត្រីមុននេះបាទនេះគេពលើយសាច់ត្រីហ្នឹងគេធ្វើផុកសាច់ហ្នឹងហីធ្វើភ្លីហីបាទនេះបងគេធ្វើភ្លីឆ្ដោនេះនេះមិនធម្មតាទេឆ្ដោធ្វើភ្លីបែភ្លៀងភ្លៀភ្លៀកាទៅហ្នឹងបានធ្វើច្រើនម៉េះអូកាអូនធ្វើកាបាទបកស្បែកត្រីល្អល្អហ្នឹងនេះអត់មានឲ្យដោយអត់មានសល់សាច់នឹងស្បែកទៀតណាអាតហ្មងបាទធ្វើភ្លាបងអូនធ្វើភ្លាគឺជាស្បែកត្រីចាញ់ត្រីឆ្ដោបាទនេះសាច់ល្អល្អនោះនេះបាទហើយបងប្អូនដែលចង់ភ្លាឆ្ដោមើលតាមគាត់ដឹងហើយរបៀបគេបកស្បែកត្រីបាទគេបកអញ្ចឹងណោះមកឆ្អឹះទៀតណោះបាទចំណងងទៅចំណងនេះអត់ចេះជាដាច់ដាច់ម៉ាត់ដាច់ហើយវាក់ជាបាទហ្វាវលៃមានមកសោះបងប្អូនមានតំណែងជំនាញខាងធ្វើត្រីបាទមានខាងមានសបោទាំងត្រីសបោទាំងប្រហិតបាទចង់កំងអីក៏បានដែរហ្វាវលៃបើកំងមនុស្សបាទបងប្អូនឲ្យជួខាងជើងបាទបងប្អូនចង់ធ្វើភ្លីអីទៅមើលតាមគាត់ដឹងនេះភ្លីត្រីឆ្ដោបាទជំនាញវះត្រីឆ្ដោបាទមានត្រីងៀតបាទមកកាផ្លេពេញរាជរួយអំបិលហ្មងនេះអូចំណងដល់នេះឆ្ងាញ់ហ្មងបាត់និយាយដុល្លារតាណាបាត់ទៀតបងប្អូនអើយបាទក៏អត់ត្រីគាត់នៅអានឹងនេះគេដើរសាងគេលេចសាងកើតសាងយូរសាងលេចកើតលក់អត់ចាញ់ខាតបាទនេះវាត្រីបាទឡើងភ្លឺចាញ់យកមកលាងទឹកទៀតមកនេះភ្លឺល្អណាស់ត្រីបាទឆ្ពិន3 1គីឡូ2 1គីឡូក៏មានដែរបងប្អូនបាទតម្លៃមាន15000មាន20000ក៏មានឆ្ពិនបាទល្អល្អហ្នឹងហើយតែត្រីក៏សាងគេទេបាទត្រីពីទលេក៏បានមកល្មមទលេមកបានល្មមទេបាទបានត្រីតិចនេះតរៀបចំចាក់ឡើយនេះបាទនៅក្នុងថងថងឡើយហ្នឹងហើយបាទអរគុណច្រើនបងប្អូនហ្នឹងហើយចុងបញ្ចប់នេះត្រីដបូឆ្ពិនបាទដបូឆ្ពិនល្អល្អនេះបាទមានដល់ប្រហែលកន្លែងទេមកផ្សារបល័យមានតែ2 3តូបខាងនោះបាទមានប៉ុណ្ណឹងទេបាទក្រៅដល់អត់សូវមានត្រីដែរទេបាទមានល្មមល្មមទេហ្នឹងហើយបាទអរគុណច្រើនបងប្អូនកុំភ្លេចសូមជួយ Subscribe បងប្អូនអ្នកថ្មីថ្មីបាទបងប្អូនអ្នកចាស់ចាស់សូមជួយ share ជួយ like បាទដើម្បីទទួលវីដេអូថ្មីថ្មីពីត្រីទលេសាបនិងផ្សារបល័យបាទផ្សារបល័យមិនធ្វើមកដបូត្រីបងប្អូនស្អីក៏ដបូដែរបាទតាមពីបន្លែធម្មជាតិកែបមន់បាទសិតរបស់ធម្មជាតិបាទមានខ្យងមានខ្ចៅបាទហើយបងប្អូនចង់មកលេងផ្ទាល់ក៏មកផ្សារបល័យស្ថិតនៅខេត្តកំពង់ឆ្នាំងស្រុកបរិបូរបាទចម្ងាយពីកំពង់ឆ្នាំងមកផ្សារបល័យ30គីឡូបងប្អូនបាទ30គីឡូហ្នឹងហើយបាទអរគុណច្រើនបងបាទជំរាបលា។